តើអ្នកជំនាញថៃប្រើវិធីអ្វីដើម្បីថែរក្សាក្បាច់ច្រកទ្វារប្រាសាទភ្នំរូងខ្មែរដែលជួយឲ្យពួកគេរកចំណូលបានរាប់ពាន់លានដុល្លារនាំមកជូនលោកអ្នកដែរម៉ាស៊ីនបន្សុទ្ធខ្យល់ Air Purifier ជួយស្រូបយកលំអងធូលី២ក្នុងខ្យល់ធ្វើឲ្យដង្ហើមស្រស់ថ្លា Han Hu Travel and Tour មានសេវាកម្មកក់សម្បត្តិយន្តហោះនិងធ្វើអត្តសញ្ញាណប័ណ្ណប្រាសាទភ្នំរូងដែលថៃដាក់ឈ្មោះតំបន់នោះថាឧទ្យានប្រវត្តិសាស្ត្រភ្នំរូងគឺជាប្រាសាទបុរាណមួយរបស់ខ្មែរកាលពីសម័យមហានគរដែលទឹកដីខ្មែរមានទំហំធំធេងវាទីនិងគ្រប់គ្រងមួយផ្នែកធំនៃដែនដីអាស៊ីអាគ្នេយ៍ដីគោកប្រាសាទនេះមានទីតាំងមិនឆ្ងាយប៉ុន្មានពីព្រំដែនកម្ពុជាថៃនាពេលបច្ចុប្បន្នដែលស្ថិតនៅភូមិតាប៉ែកស្រុកឆ្លើមប្រាកៀនខេត្តបុរីរម្យឬបុរីរម្យជាភាសាខ្មែរភ្នំរូងត្រូវបានសាងសង់លើកូនភ្នំធម្មជាតិដែលជាអតីតភ្នំភ្លើងងាប់កាលពីរាប់លានឆ្នាំមុនហើយនេះគឺជាលក្ខណៈពិសេសរបស់ប្រាសាទភ្នំរូងដែលថៃបានផ្សព្វផ្សាយយ៉ាងខ្លាំងក្លាដើម្បីទាក់ទាញភ្ញៀវទេសចរទៅទស្សនាភ្ញៀវទេសចរបរទេសដែលចង់ទៅទស្សនានៅទីនោះត្រូវទិញសំបុត្រទៅតាមប្រភេទតម្លៃដែលមាន100បាតឬជាង3ដុល្លារអាមេរិកនិង150បាតឬជាង5ដុល្លារអាមេរិកបើសិនជាចង់ទៅទស្សនាប្រាសាទផ្សេងទៀតប្រាសាទនេះត្រូវបានកសាងឡើងដោយព្រះមហាក្សត្រខ្មែរក្នុងរាជរបស់ព្រះបាទរាជេន្ទ្រវរ្ម័នទី2ក្នុងសតវត្សទី10នៃគ្រិស្តសករាជហើយបន្តសាងសង់បន្ថែមដោយព្រះបាទជ័យវរ្ម័នទី5ជាបុត្រនៅក្បែរភ្នំរូងមានកសិណឬស្រះពីរដ៏ធំសម្បើមដែលកាត់ចេញពីភ្នំភ្លើងដោយស្រះមួយនៅជិតភ្នំនិងមួយទៀតនៅជិតប្រាសាទមឿងតាំនៅចង្កេះភ្នំវិញមានអាស្រម2ដែលគេចាត់ទុកជាមន្ទីរពេទ្យព្យាបាលរោគហៅថាអរោគសាលានៅចំនួនព្រះបាទជ័យវរ្ម័នទី7លក្ខណៈពិសេសមួយទៀតរបស់ប្រាសាទនេះគឺជារៀងរាល់ឆ្នាំមានបាតុភូតព្រះអាទិត្យជះចូលតាមខ្លោងទ្វារទាំង15ប្រឡោះរបស់ប្រាសាទដែលកើតឡើង4ដងក្នុងមួយឆ្នាំក្នុងខែមីនានិងតុលាគឺជាខែដែលបាតុភូតពន្លឺថ្ងៃលិចជះចូលប្រាសាទរីឯខែមេសានិងកញ្ញាគឺជាខែដែលបាតុភូតថ្ងៃរះជះចូលប្រាសាទបាតុភូតទាំងពីរនេះហើយបានតាក់ទាញភ្ញៀវទេសចរឲ្យមកសិក្សាពីប្រាសាទភ្នំរូងរាប់លានអ្នកក្នុងមួយឆ្នាំមួយឆ្នាំដោយសារប្រាសាទភ្នំរូងផ្ដល់អត្ថប្រយោជន៍និងចំណូលដល់ច្រើនសន្ធឹកសន្ធាប់ដល់រដ្ឋាភិបាលថៃក៏ដូចជាផ្ដល់មុខរបរនិងការងារដល់ប្រជាជនថៃនៅតំបន់នេះទើបធ្វើឲ្យអ្នកជំនាញរបស់ថៃប្រឹងប្រែងថែរក្សាប្រាសាទនេះយ៉ាងខ្លាំងណាស់កាលពីខែតុលាថៃបានលាងសម្អាតក្បាច់នៅច្រកទ្វារចូលប្រាសាទនិងបានថែមកញ្ចក់ការពារកុំឲ្យភ្ញៀវទេសចរដើរជាន់ធ្វើឲ្យសឹកក្បាច់ឬរបកជាដើមវិធីសាស្ត្រនេះហាក់សាមញ្ញប៉ុន្តែវានឹងផ្ដល់អត្ថប្រយោជន៍ពីរក្នុងពេលតែមួយគឺទី1ក្បាច់នៅមុខច្រកទ្វារមិនសឹកនឹងនៅគង់វង្សយូរអង្វែងរាប់ឆ្នាំទៅមុខទៀតរីឯអត្ថប្រយោជន៍ទី2នោះគឺអ្នកទេសចរនៅតែអាចមើលឃើញក្បាច់នៅច្រកទ្វារបានដដែលដោយសារកញ្ចក់ថ្លាអាចមើលឃើញផ្លុះទៅខាងក្រោមបាន។